បាទយើងទេសនាជាមួយនឹងព័ត៌មានតារាឌុខុមប៉ុណ្ណដែតបិទមាត់មិនមាត់បាទគឺបានបដោរយន្តសសិតតែឡានទំនើបស្រី2019តម្លៃវិញពិតជាកប់ខ្លាំងមែនតើបាទយើងទេសនាជាមួយនឹងតារាចម្រៀងបាទលោកខុនប៉ុណ្ណដែតផងដែរបាទជាពិសេសគឺបាត់មុខបាទលើអវិធ័យតារាចម្រៀងតាមបាទ concert បាទតាមកញ្ចក់ទូរទស្សន៍គឺមិនសូវឃើញលោកឡើងនោះទេព្រមពេញក្រោយពីអតីតតារាចម្រៀងប្រុសគឺលោកខុំប៉ុណ្ណដែតបានចាក់ឆ្ងាយពីវិថីសិល្បៈចម្រៀងមកនោះគេសង្កេតឃើញថាលោកហាក់បីដូចជាជោគជ័យខ្លាំងលើមុខចម្រៀងរបស់លោកខ្លាំងមែនទែននាពេលបច្ចុប្បន្ននេះយ៉ាងណាមិញកាលពីថ្មីនេះនៅលើបណ្ដាញសង្គមមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយក្រោយពីឃើញកណ្ដី Facebook ផ្លូវការរបស់អតីតតារាចម្រៀងប្រុសលោកខុំប៉ុណ្ណដែតបានបង្ហោះរូបភាពច្រើនធ្វើឲ្យប្រិមិត្តមានការចាប់អារម្មណ៍ខ្លាំងមែនទែនជាមួយនឹងរថយន្តព្រីទំនើប Lexus 570ឆ្នាំ2019នៅក្នុងនោះផងដែរផ្អែកទៅលើការបង្ហោះនោះគេសង្កេតឃើញថាលោកខុំប៉ុណ្ណដែតដែលជាអតីតតារាចម្រៀងប្រុសព្រមទាំងត្រូវជាស្វាមីរបស់នាងយុធរថាជាតារាចម្រៀងដូចគ្នានោះបានបង្ហាញជាមួយនឹងរថយន្តថ្មីធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនគឺមានការចាប់អារម្មណ៍ខ្លាំងមែនទែនកាលពីដំបូងបើសិនជាប្រិមិត្តគេទៅមើលតម្លៃនៃរថយន្តនោះវិញគឺនៅលើទីផ្សារនៅក្នុងប្រទេសកម្ពុជាយើងនឹងមានតម្លៃរហូតដល់$250,000ឯណោះនៅក្នុងបាទអាសរី2019នេះហើយនេះគឺជារូបភាពរបស់លោកបាទគឺមានភរិយានៅតែស្រស់ស្អាតសង្ហាដដែលជាមួយនឹងលោកខុំប៉ុណ្ណដែតផងដែរបាទជាពិសេសគឺលោកគឺជាអតីតបាទតារាចម្រៀងហើយលោកក៏បានចាប់យកបាទមុខចំនួនដល់ធ្វើឲ្យលោកបាទឆាប់មានមកខ្លាំងមែនទែនជាមួយនឹងមុខចំនួនរបស់លោកបាទអញ្ចឹងឡានដែលទៅតាបង្ហោះការពីយប់មិញនេះគឺធ្វើឲ្យទស្សនជនពិតជាភ្ញាក់ផ្អើលជាមួយនឹងបាទ Lexus បាទ2019តែតម្លៃវិញគឺមិនក្រោមពី220,000ឡើងទៅលើផងដែរបាទអញ្ចឹងពិតជាថ្លៃមែនទែនដែលធ្វើឲ្យទស្សនជនពិតជាអបអរសាទរជាមួយនឹងលោកខុំប៉ុណ្ណដែតគឺជានាងយុធរថាផងដែរបាទនេះគឺជាកម្លាំងញើសឈាមសម្រាប់បាទភរិយាក៏ដូចជាអស្រមីដែលពួកគាត់គឺមានសមាជិកបាទថ្មីមួយទៀតហើយគឺឡានដែលទើបនឹងទិញហើយជាពិសេសគឺគាត់បានដាក់នៅក្នុងបណ្ដាញសង្គមជាច្រើនគឺទទួលបានសមាជិកថ្មីបាទ570សេរី2019ហេងហេងនឹងជោគជ័យគ្រប់ភារកិច្ចនៅក្នុងជីវិតរបស់គ្រួសារលោកខុំប៉ុណ្ណដែតជាមួយនឹងនាងយុធរថាផងដែរបាទចឹងប្រតិជនចូលរួមបាទត្រេកអរខ្លាំងមែនទែនជាមួយនឹងអាជីពបាទការងារថ្មីគាត់បានរកស៊ីមុខចំនួនថ្មីគឺកកកខ្លាំងមែនទែនបាទយើងបញ្ចប់ព័ត៌មានមួយនេះទៅមើលកុមារាពេជ្រថៃនេះវិញបាទចឹងពេជ្រថៃគឺគាត់បានធ្វើពិធីឡើងកែឋានផ្ទះថ្មីដែលពេជ្រថៃគឺគាត់បានកិតខំបាទរកទាំងកម្លាំងបាទញើសឈាមដល់ខ្លួនឯងដែរបាទយើងទេសនាជាមួយនឹងព័ត៌មានបាត់ដំបងពីមួយថ្ងៃទៅមួយថ្ងៃម្ចាស់ពាន The Boy Kiss រកាទី1ពេជ្រថៃកាន់តែទទួលបានការគ្រប់គ្រងខ្លាំងគួរឲ្យកត់សម្គាល់ជាមួយនឹងទេពកោសលភាពតាក់ទាញដែលធ្វើឲ្យការរកចំណូលពីការឡើងឆានីនីតារអវ័យក្មេងរូបនេះកាន់តែកាក់កបខ្លាំងឡើងដល់ឡាយក៏បីតែគួរចាប់រំនោះកាលពីម្សិលមិញនេះតារចម្រៀងវ័យក្មេងពេជ្រថៃទើបតែបានប្រកបពិធីឡើងផ្ទះមួយបាទគឺថ្មីនៅឯស្រុកកំណើតហើយម្ដាយរបស់ខ្លួនដោយធ្វើឲ្យមហាជននាំគ្នាសរសើរដល់តារាវ័យក្មេងរូបនេះជាខ្លាំងផងដែរទន្ទឹមនឹងនេះដែរឃើញថាកម្មវិធីរបស់តារាវ័យក្មេងពេជ្រថៃបានប្រព្រឹត្តយ៉ាងអធិវធមដែលមានការបណ្ដាភ្ញៀវកិត្តិយសជាច្រើនគឺបានចូលរួមអបអរនៅក្នុងថ្ងៃពិសេសមួយនេះហើយក្នុងនោះក៏មានការលេចមុខសិល្បៈសិល្បៈបានទៅចូលរួមយ៉ាងសប្បាយរីករាយថែមទៀតផងជាមួយគ្នាដែរអ្នកគ្រប់គ្រងជាច្រើនបាទរបស់ពេជ្រថៃក៏បាននាំគ្នាធ្វើការជួបពូអបអរសាទរដល់តារាចម្រៀងវ័យក្មេងរូបនេះព្រមទាំងគ្រួសារទើបតែទទួលបាននៅកែឋានថ្មីមួយដែលជាញើសឈាមបានមកពីការខិតខំធ្វើការរបស់គ្រួសារតារារូបនេះទាំងមូលផងដែរបាទចឹងពិតជាទទួលបានបាទភាពកោតសរសើរជាមួយនឹងកុមារាពេជ្រថៃ
ហើយដែលប្អូនជាប់បាននៅក្នុងកម្មវិធី The Boy Kids បាទរដូវកាលទី1ហើយលុយនោះគឺប្អូនគឺសន្សំទុកបាក់ធ្វើកេតឋានជូនដល់អ្នកម្ដាយនៅឯបាក់ខេត្តបាត់ដំបងផងដែរហើយជាពិសេសគឺឃើញមានការអញ្ជើញភ្ញៀវកិត្តិយសក៏ដូចជាសិល្បករបារីបាទច្បងច្បងក៏បានចូលរួមអឺផ្ដល់ពិធីផងដែរបាទអញ្ចឹងពិតជាកោតសរសើរមែនតើបាទជាមួយនឹងកុមារាពិធីដែលគាត់អឺលះបង់បាទកម្លាំងកាយដើម្បីខំរកប្រាក់ដើម្បីធ្វើផ្ទះជូនដល់អ្នកម្ដាយនៅឯស្រុកកំណើតរបស់ខ្លួនបានដោយជោគជ័យផងដែរបាទជំនាញបាទរៀនច្បងក៏បានមកចូលរួមជាភ្ញៀវកិត្តិយសសម្រាប់ពិធីបាទឡាកេឋានថ្មីរបស់បាទពេជ្រថៃផងដែរបាទតកតងជាមួយនឹងព័ត៌មានតារាខ្ញុំសូមបញ្ចប់ផងដែរបាទយើងទៅទេសនាជាមួយនឹងកញ្ញាមានសុនីតានាំថាវិការជូនភរិយាប្រុសដែរជនជាតិជប៉ុនគឺសម្រាប់គឺទទួលបានថាវិការគឺគាត់បាទនេះគឺជាទឹកចិត្តដ៏ល្អមួយសម្រាប់មានសុនីតាបាទយើងទស្សនាជុំវិញព័ត៌មានតារាបណ្ដាខេត្តសៀមរាបកាលពីប្រហែលថ្ងៃមុននេះហេតុការណ៍ដ៏រន្ធត់សម្រាប់ប្រជាជនខ្មែរយ៉ាងខ្លាំងក្រោយបរិមម្នាក់ជាអ្នកបើកបរតាក់ស៊ីត្រូវបានជនជាតិជប៉ុន២នាក់ធ្វើការប្លន់សម្រាប់យកបាទសម្រាប់យករថយន្តបន្សល់ទុកនៅកូនកូនកំព្រានិងភរិយានៅមេម៉ាយយ៉ាងគួរអាណិតដំណឹងនៅផ្សព្វផ្សាយមួយនេះបានធ្វើឲ្យប្រជាជនជប៉ុនបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងរហូតដល់ស្ថានទូតជប៉ុនប្រចាំកម្ពុជាស្កាត់មកគ្រប់វិញ្ញាណក្ខន្ធសពជនរងគ្រោះដល់ខេត្តសៀមរាបកាលពីពេលថ្មីថ្មីដែលធ្វើឲ្យប្រជាជនខ្មែរពេញចិត្តយ៉ាងខ្លាំងជាក់ស្ដែងកាលពីថ្មីថ្មីនេះគូសាកាជនជាតិជប៉ុនរបស់តារាសម្ដែងស្រីកញ្ញាមានសូនីតាក៏បានអាណិតគឺចូលជាថវិការហូតដល់1000ដុល្លារដល់គ្រួសារសពនៅពេលដែលនាងបានយកថវិកាទាំងនោះមកប្រគល់ឲ្យគ្រូសានេះហើយក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះប្រាស្រ័យរូបនេះពិតជាប្រកដូនិងរន្ធត់នៅក្នុងចិត្តយ៉ាងខ្លាំងនាងក៏បានអាចឈោសម្រាប់ទឹកភ្នែកនៅពេលដែលឃើញស្ថានភាពគ្រូសារបស់បរិសុទ្ធរូបនេះក្រោយពីបានឃើញវីដេអូនេះមហាជនជាច្រើនពិតជាមានការសោកស្ដាយយ៉ាងខ្លាំងព្រោះស្ថានភាពគ្រូសារបស់ម្ចាស់ឡានតាក់ស៊ីកំពុងតែលំបាកកូនបងអាយុ19ឆ្នាំមិនសូវប្រក់បាទគឺមិនសូវគ្រប់ទឹកបើអ្នកទៀតគឺនៅតូចតូចនៅរៀនមានតែម្ដាយដែលជាស្ត្រីមេម៉ាយត្រូវចិញ្ចឹមកូនយ៉ាងពិបាកបែបនេះបាទអញ្ចឹងដោយសារតែមានបញ្ហាជាពិសេសគឺបាទអ្នករត់តាក់ស៊ីនៅខេត្តសៀមរាបគឺគាត់បានដឹកបរិសុទ្ធដែលជាជនជាតិជប៉ុន២នាក់ហើយដោយសារតែការដឹកនេះគឺមិនបានបាទគិតថាអាចជាជប៉ុននោះគាត់បានធ្វើទង្វើដល់ធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានការខឹងសម្បាមែនទែនគឺសម្លាប់បាទជនជាតិខ្មែរដែលជាអ្នករត់តាក់ស៊ីហើយបន្សល់ទុកបាទប្រពន្ធកូនឲ្យមេម៉ាយជាពិសេសកូនច្បងរបស់ជនរងគ្រោះនោះគឺមិនសូវគ្រប់ទឹកទៀតបាទជាកូនបងដែលធ្វើឲ្យកញ្ញាមានសុនីតាគឺមានបាទអសក្តីអនុប្រសោក៏ដូចជាសម្រាប់ទឹកភ្នែកបាទនៅក្នុងចិត្តតែម្ដងហើយគាត់បានប្រម៉ូទថវិកាគឺ1000ដុល្លារដើម្បីជាថវិកាជូនតរគ្រូសានិសពផងដែរហើយនេះគឺជារូបភាពនៅពេលដែលគាត់បានប្រគល់ក៏ដូចជាឃើញនៅក្នុងកេឋានរបស់បាទប្រពន្ធរបស់ជនរងគ្រោះនោះហើយជាពិសេសគឺបាននិយាយគឺមានភាពបាទលំបាកបន្ទាប់ពីស្វាមីត្រូវបានជនជាតិជប៉ុនមកសម្លាប់នៅចឹងធ្វើឲ្យកញ្ញាគឺមានចិត្តបាទគឺប្រកដូខ្លាំងមែនតែនបាទចឹងតែធ្វើឲ្យអូហ្វេនហ្វេនគឺមានការចូលរួមរំលឹកទុកទៅដល់គ្រូសានិសពនៅខេត្តសៀមរាបផងដែរបាទចឹងបាទរឿងដែលមិនគួរឲ្យកើតគឺវាកើតឡើងដោយសារតែជនជាតិជប៉ុនគឺបានប្លន់បាទយករថយន្តហើយដោយសារតែសមត្ថកិច្ចបាទស្រាវជ្រាវគឺចាប់បានជនដែលដល់ផងដែរបាទចឹងគ្រូសានិសពគឺពិតជាអរគុណខ្លាំងមែនទែនទៅកាន់តារាសម្ដែងដ៏មានប្រជាប្រិយភាពគឺកញ្ញាមានសូនីតាដែលបាននាំថវិកាជូនទៅដល់បរិសុទ្ធដែលជារងគ្រោះដែលជនជាតិជប៉ុនសម្លាប់នោះគឺថវិកាគឺចំនួន1000ដុល្លារសហរដ្ឋអាមេរិកផងដែរសម្រាប់គ្រូសានិសព
តាក់ទងជាមួយនឹងព័ត៌មានខ្ញុំសូមបញ្ចប់ផងដែរ